ធ្លាប់ឃើញក្នុងរឿងគួរឲ្យខ្លាចតែតាមពិតរូបចម្លាក់ដារូម៉ាមានប្រវត្តិជំនឿបែបនេះសោះជឿជាក់ថាប្រិមិត្តមួយចំនួនប្រកាសជាធ្លាប់បានទស្សនាខ្សែភាពយន្តរបស់ប្រទេសជប៉ុនបែរន្ធត់ As the God Will ដែលខ្សែភាពយន្តមួយនេះដែរបង្ហាញឲ្យឃើញពីឈុតឆាកដ៏គួរឲ្យរន្ធត់នៃក្រុមសាសាឡាដែលត្រូវបានស្លាប់ភ្លាមៗរាល់ពេលដែលពួកគេក្រឡេកមើលភ្នែករបស់តុក្កតាជប៉ុនដារូម៉ាដោយឡែករឿងពិតប្រាកដនៃតុក្កតាមួយនេះគឺផ្ទុយស្រឡះពីក្នុងសាច់រឿងកុនតែម្ដងដារូម៉ាគឺជាតុក្កតាបរាណមួយរបស់ប្រទេសជប៉ុនដែលតែងតែត្រូវបានប្រជាជននៅទីនោះមានជំនឿគ្រប់គ្រប់គ្នាតុក្កតានេះអាចនាំសំណាងនិងធ្វើឲ្យបំណងប៉ងប្រាថ្នាคล้ายជាការពិតតាមដំណាលរឿងព្រេងបរាណបានឲ្យដឹងថារូបតុក្កតាដារូម៉ានេះកើតមានឡើងគឺតំណាងឲ្យព្រះសង្ឃចិនមួយព្រះអង្គឈ្មោះបូឌីហាម៉ាជប៉ុនហៅដារូម៉ានេះឯងបានធ្វើដំណើរទៅភៀកខាងកើតនិងឈប់នៅអារាមសៅលីងដើម្បីបង្រៀនគុណនៅទីនោះក្រោយមកទៀតព្រះអង្គក៏បានបន្តដំណើរទៅមុខទៀតរហូតប្រទះឃើញនឹងរូងភ្នំមួយក៏សម្រេចចិត្តជ្រើសរើសទីតាំងរូងភ្នំនោះដើម្បីធ្វើការតាំងសាលសមាធិដំណើររឿងព្រេងមួយនេះបានបន្តទៀតថាដំណើរតាំងសាលរបស់ព្រះអង្គដារូម៉ារយៈពេល9ឆ្នាំគឺគ្មានការសម្រាកអ្វីសោះបន្តិចឡើយហើយស្រាប់តែមានពេលមួយព្រះអង្គក៏បានបិទភ្នែកលង់លក់មួយគ្រាដោយការខឹងនឹងខ្លួនឯងដែលប្រតិបត្តិវិន័យមិនបានល្អព្រះសង្ឃដារូម៉ាក៏បានកាត់ត្របកភ្នែកខ្លួនឯងចោលទៅដីហើយក៏មកបិទភ្នែកលង់លក់ម្ដងទៀតការតាំងសមាធិមិនកំរើករយៈពេល9ឆ្នាំរបស់ព្រះសង្ឃដារូម៉ាបានធ្វើឲ្យដៃជើងរបស់ព្រះអង្គចាប់ផ្ដើមរលាស់រលួយជ្រុះចេញពីខ្លួនដូច្នេះហើយបានជារូបតុក្កតាដារូម៉ាគឺមានតែក្បាលនិងដងខ្លួនរួមទាំងភ្នែកបើកធំធំបែបនេះគួរបញ្ជាក់ផងដែរថាមកដល់ពេលនេះប្រជាជនជប៉ុនគឺនៅតែមានជំនឿជឿលើការបន់ផ្សងសំសំណាងនានាតាមរយៈតុក្កតាដារូម៉ានេះដោយវិធីដែលពួកគេប៉ងប្រាថ្នាដំបូងឡើយគឺត្រូវតែគិតប៉ងក្នុងចិត្តថាចង់សម្រេចនៅក្តីប្រាថ្នាអ្វីរួចក៏គូក្របភ្នែកមួយចំហៀងលើរូបតុក្កតានោះរយៈពេល1ឆ្នាំក្រោយនៃការបួងសួងប្រសិនបើការបួងសួងរបស់ពួកគេคล้ายជាការពិតនោះរូបតុក្កតាមួយនេះនឹងត្រូវលើកយកមកគូក្របភ្នែកមួយចំហៀងទៀតដើម្បីឲ្យរូបរាងដារូម៉ាពេញលេញដោយដើមអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សរាប់អ្នកស្គាល់